សួស្តីបងប្អូនជួបគ្នាសាជាថ្មីក្នុងការមករៀនភាសាកូរ៉េល្អៗហើយវីដេអូនេះដែរខ្ញុំមករៀនអំពីការសន្ទនាភាសាកូរ៉េអញ្ចឹងដើម្បីកុំឲ្យខាត់ពេលចូលទៅមើលការរៀនតែម្ដងអញ្ចឹងបើបងប្អូនចង់សួរគេថាតើអ្នកចង់ញ៉ាំអ្វីអញ្ចឹងយើងអាចសួរជាភាសាកូរ៉េថា뭐 먹고 싶어요? 뭐 먹고 싶어요? តើអ្នកចង់ញ៉ាំអី អញ្ចឹងបើបងប្អូនចង់អឺញ៉ាំអីដាក់ហ្នឹងទៅខ្ញុំដាក់ថាញ៉ាំនំប៉័ងអញ្ចឹងនំញ៉ាំនំប៉័ងភាសាកូរ៉េថា나는 빵을 먹고 싶어요. 나는 빵을 먹고 싶어요. ខ្ញុំចង់ញ៉ាំនំប៉័ងអញ្ចឹងបន្តទៀតយើងចូលប្រយោគមួយទៀតគឺយើងចង់សួរថាតើនរណាម្នាក់កំពុងធ្វើអីអញ្ចឹងយើងអាចសួរជាភាសាកូរ៉េថា뭐 하고 있어요? 뭐 하고 있어요? តើអ្នកកំពុងធ្វើអ្វី ចឹងបើសិនជាយើងកំពុងធ្វើម្ហូបសម្រាប់ថ្ងៃត្រង់យើងអាចឆ្លើយជាភាសាកូរ៉េថា저는 점심을 요리하고 있어요. 저는 점심을 요리하고 있어요. ខ្ញុំកំពុងធ្វើម្ហូបថ្ងៃត្រង់ចឹងបន្តទៀតតើនេះគឺជាអ្វីចឹងយើងអាចសួរជាភាសាកូរ៉េថា 이것은 무엇이에요? 이것은 무엇이에요? តើនេះគឺជាអ្វីគឺយើងប្រើសម្រាប់របស់ឬវត្ថុនេះគឺជាកុំព្យូទ័រអញ្ចឹងបើជាកុំព្យូទ័រយើងអាចឆ្លើយជាភាសាកូរ៉េថា 이것은 컴퓨터입니다. 이것은 컴퓨터입니다. នេះគឺជាកុំព្យូទ័រអញ្ចឹងមកយើងចង់សួរគេថាហេតុអ្វីបានជាអ្នកមកប្រទេសកូរ៉េយើងអាចនិយាយជាភាសាកូរ៉េថា 왜 한국에 왔어요? 왜 한국에 왔어요? ហេតុអ្វីអ្នកមកប្រទេសកូរ៉េអញ្ចឹងយើងអាចឆ្លើយវិញថាខ្ញុំមកប្រទេសកូរ៉េដើម្បីធ្វើការដែលភាសាកូរ៉េនិយាយថា 저는 일하러 한국에 왔어요. 저는 일하러 한국에 왔어요. ខ្ញុំមកប្រទេសកូរ៉េដើម្បីធ្វើការងារអញ្ចឹងយើងបន្តសួរទៀតថាសួរថាតើអ្នកមានមុខរបរជាអ្វីយើងអាចសួរជាភាសាកូរ៉េថា 직업이 뭐예요? 직업이 뭐예요? តើមុខរបររបស់អ្នកនឹងជាអ្វីអញ្ចឹងយើងអាចឆ្លើយថាការងាររបស់ខ្ញុំជាចុងភៅអញ្ចឹងការងារជាចុងភៅដែលភាសាកូរ៉េគេនិយាយថា제 직업은 요리사예요. 제 직업은 요리사예요. ការងាររបស់ខ្ញុំនឹងគឺជាចុងភៅបាទអញ្ចឹងវីដេអូដែលបង្រៀនពីវគ្គសន្ទនាខ្លីៗចប់តែប៉ុណ្ណេះអរគុណបងប្អូនដែលបានមើលវីដេអូនេះតាំងពីដើមដល់ចប់ហើយបងប្អូនដែលបានមើលវីដេអូនេះហើយសូមជួយ Subscribe និងដាក់រូបសញ្ញាកណ្ដឹងឲ្យម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបន្តទៀតសូមអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយឡេលាបក្លៀកគុណភាពល្អ100%ជាបំបត្តិក្លិនបំបត្តិដុំពកបំបត្តិបែកញើសធ្វើឲ្យក្លៀកសកាត់បន្ថយដុះរោមហើយក៏អាចយកទៅលាបក្រលៀនលាបកដើម្បីឲ្យរលោងស្អាតបានដែរមានសម្រាប់បុរសនិងស្ត្រីតម្លៃត្រឹមតែ3ដុល្លារតែប៉ុណ្ណោះរីដឹក25ខេត្តក្រុងអាចតាក់ទងបានតាម Telegram ខាងលើសូមអរគុណ។